បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះផងដែរខ្ញុំបាននាំយកអត្ថបទកីឡាមួយដែលតាក់ទងទៅនឹងបែលនិងបិនសេម៉ាបន្តសុទ្ធឲ្យ Real Madrid គណៈដែលខុតឈរបង្ហាញខ្លួនលើកដំបូង Gareth Benzema និង Gareth Bale បានសុទ្ធបាល់បញ្ចូលទីចាប់តាំងពីការចាក់ចេញរបស់ Ronaldo គណៈដែល Real Madrid បានផ្ដួលលីកានេះនៅ La Liga 4-1នៅថ្ងៃសៅរ៍ទី1ខែកញ្ញានេះ Bale បានសុទ្ធបញ្ចូលទី7ប្រកួតជាប់ៗគ្នារបស់គេនៅ La Liga Carrillo បានរកគ្រាប់បាល់ទាត់បញ្ចូលទីដោយការទាត់ពេលណាំងទីតាមស្មារតីតែ Gareth Benzema តែនាំមុខមុនជាថ្មីដោយមានការត្រួតពិនិត្យពីវីដេអូជំនួយការរបស់អាជ្ញាកណ្ដាលបន្ទាប់ពីខ្សែប្រយុទ្ធបារាំងដដែលបានសុទ្ធបាល់បញ្ចូលទីយ៉ាងល្អនិងជាគ្រាប់បាល់ទី4របស់គេក្នុងចំណោម2ប្រកួតមុនពេល Sergio Ramos បានបន្ថែមបាល់ពីនៃ11ម៉ែត្រមួយគ្រាប់ទៀតបច្ចុប្បន្ន Benzema រកបាន5គ្រាប់ក្នុង4ប្រកួតនៅរដូវកាលនេះហើយ Bale រកបាន3គ្រាប់នៅខណៈនេះផងដែរ Ronaldo មិនទាន់រកគ្រាប់បាល់បញ្ចូលទីដំបូងរបស់គេសម្រាប់ជួនទូសនៅឡើយទេទោះបីជាជួនទូសឈ្នះទាំង3ប្រកួតក៏ដោយបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗសូមចុចលើពាក្យ Subscribe